អង្គការជនពិការកម្ពុជាស្នើឲ្យកូជបោបង្កើនការយកចិត្តទុកដាក់និងជួយសម្រួលដល់ជនពិការទាំងការចោះឈ្មោះបោះឆ្នោតនិងការបោះឆ្នោតនៅអាណត្តិក្រោយដើម្បីធានាសិទ្ធិស្មើគ្នារបស់ប្រជាពលរដ្ឋគ្រប់រូបការជួបពិភាក្សានៅទីស្តីការគណៈកម្មការជាតិរៀបចំការបោះឆ្នោតនៅថ្ងៃនេះបន្ទាប់ពីអង្គការជនពិការកម្ពុជាសិក្សាក្នុងការបោះឆ្នោតឃុំសង្កាត់កន្លងទៅឃើញថាមានតែជនពិការជិត 62% ទេដែលបានចូលរួមបោះឆ្នោតនាយកប្រតិបត្តិអង្គការជនពិការកម្ពុជាលើកឡើងថាជនពិការជិត 58% មិនបានដឹងពីច្បាប់ជាតិនិងច្បាប់អន្តរជាតិដែលលើកដំកើងសិទ្ធិបោះឆ្នោតរបស់ជនពិការរួមទាំងការខ្វះការទទួលបានព័ត៌មាននិងការសម្រួលក្នុងការចុះឈ្មោះបោះឆ្នោតនិងបោះឆ្នោតចំណុចមួយទៀតយើងឃើញការផ្សព្វផ្សាយព័ត៌មានមិនទាន់មានលក្ខណៈទូលំទូលាយហើយនឹងការលើកទឹកចិត្តឲ្យអំពីគុណតម្លៃនៃការចូលរួមបោះឆ្នោតរបស់បងប្អូនជនពិការក៏យើងមានដែរកំណត់ដែរអគ្គលេខាធិការកោជបមានប្រសាសន៍ថាកន្លងមកកោជបបានយកចិត្តទុកដាក់ដល់ជនពិការក្នុងការចូលរួមបោះឆ្នោតទាំងការផ្សព្វផ្សាយព័ត៌មានមានភ្ជាប់ភាសាសញ្ញាព្រមទាំងជួយសម្រួលទីតាំងនិងសម្ភារៈបោះឆ្នោតសម្រាប់ជនពិការលោកបានបន្ថែមទៀតថាទោះយ៉ាងណាក៏មានចំណុចខ្វះខាតមួយចំនួនផងដែរទោះយ៉ាងណាក៏ដោយយើងពុំបានធ្វើបានល្អ 100% ទេដូចជាចំណុចថាយើងអត់ទាន់បានដាក់នៅក្នុងបញ្ជីបោះឆ្នោតអំពីចំណុចមួយដែលបង្ហាញថាឈ្មោះនេះពីការឈ្មោះនោះពីការព្រោះថាកន្លងមកយើងបានឆ្លើយទៅហើយថាយើងពុំទាន់ថាអាចធ្វើការបែបនេះវាប៉ះពាល់ដល់បងប្អូនជនពិការខ្លះដែលគាត់មិនចង់ដាក់លក្ខណៈរបស់គាត់ថាពីការយ៉ាងណាយ៉ាងណីនៅក្នុងបញ្ជីបោះឆ្នោតហើយឧទាហរណ៍ថាឈ្មោះគាត់នៅការឡាយបោះឆ្នោតមួយដែលជាន់ទី1អញ្ចឹងទេបើសិនគាត់ជាអ្នកពីការជើងគាត់ពិបាកនឹងឡើងនាយកប្រតិបត្តិអង្គការជនពិការកម្ពុជាធ្វើការសំណុំពរកោជបោព្រមទាំងរដ្ឋាភិបាលអាណត្តិថ្មីដែលកើតឡើងបន្ទាប់ពីគណៈបកជាប់ឆ្នោតទាំងពីរដែលទើបនឹងព្រមព្រៀងចូលធ្វើការរួមគ្នានោះធ្វើការកឹកគូនិងកែសម្រួលច្បាប់មួយចំនួនដើម្បីផ្តល់ភាពងាយស្រួលនិងជំរុញជនពិការចូលរួមការបោះឆ្នោតការងារសង្គមនិងនយោបាយប្រសិនបើគណៈបកទាំងពីរលោកមិនបានកឹកគូដល់បងប្អូនជនពិការមានថាអស់លោកនឹងបាត់បង់សម្លេងជនពិការរបស់យើងអស់លោកនឹងបាត់សម្លេងសភារបស់លោកចិត្តទេយើងសូមឲ្យយកចិត្តទុកដាក់ឲ្យគាត់ដោយគិតថាពិការភាពក្តីមិនពិការក្តីសម្លេងឆ្នោតមួយសន្លឹកមានគុណតម្លៃស្មើអ្នកមិនពិការផងដែរហើយមួយទៀតយើងសូមឲ្យការកែប្រែច្បាប់ទម្លាប់ឬក៏គោលនយោបាយនេះត្រូវតែគិតគូរដល់បងប្អូនជនពិការគួរបញ្ជាក់ថាតាមទិន្នន័យកម្ពុជាមានជនពិការកាយសម្បទាជាង 2% នៃប្រជាពលរដ្ឋសរុបដែលមានតួលេខប្រហែល300,000នាក់តែបើតាមការស្រាវជ្រាវរបស់ធនាគារពិភពលោកអង្គការជនពិការកម្ពុជារកឃើញថាកម្ពុជាមានជនពិការជិត 20% បើរាប់ទាំងជនពិការសតិបញ្ញាពិការផ្លូវចិត្តព្រមទាំងពិការថ្មីៗដែលឧបទ្ទវហេតុផ្សេងៗពិសេសគឺជនពិការដែលគ្រោះថ្នាក់ចរាចរណ៍